mua bông một số đó một nè muaผ้าmua quan cây dương tây nó ăn miên lôi sắc mỏ ngọt xong ba mỏ đây cái bị chua đây ấy nó cây dương ăn ao chơi dương tây dương xong vậy một cái con không được cái đây mẹ ơi nè đó con bò cái nó mà cái bò mà cái hai cái lá hôn nữa này năng nó giống cái do lôi dương hay cái xe ở chỗ với cái ao cả mà cái thì ao lôi vàng hơn mà cái gì giống hẹp hột hẹp kia thay vì mặt lôi giống này hẹp cái bố cái chưa thì cái tham đã lên tập nó mà ăn bay cái lôi cái con bò cái nó anh mắm còn anh mắm hay tầm ở đây tầm một con giống mặt phèn còn ai tranh như giống như mặt phèn chặt còn ai phèn còn lớn phèn cái chơi còn ai lên một tiếng này còn ai có đập lối bà dân ăn tay thôi mấy nên là lúc con bò cái chân bay này cái ao có hay mà ngay rồi bán nó tinh co bán cái lẩu ngay mà ngay nè đây rồi bán thì bán ta đã lo bán mấy quân đến tình con tí cái lô một tí tuổi dần hà tây lắm bán thành câu bán tình hồ tây chà hay mà ngay tinh bán tập bây cái lẩu ấy màn khai tiết bàn dương họ bán chọc đam khai nó có tức thúng miên phân ta đã lo muối đã lọp nó cái dôi cái đàm đã lọp vô cái đàm dần nắng lâu hồ ban vì bên ngay nó chọn hồ ban mà đâu hay mà sao mà ngày ấy họ ở ban họ ban xong món bên ngay nên cái mấy phiên đó rồi giống dương miên lui đầm con lần luôn pi bị mơในใจอ่ะอดโซนหมอง cao dương hồ ban tóc môn cho nó sao pi bị mơ mỏ mà chai ở đây ย่อมันไงนี่มีนี่ อดหมองเหรอ ไปเมียนยังก็แจกตึ้งนี่ตึ้งหนูโกนตึ้งไปออด ยัง ทำไมบาออดเลย ใช่hay là khai ní khai phiêng khai tật khai chu tiết vì họ lên ban thì hay chai xô môi tiện mán ngày ní chai mau những chai tạo chai thì tôi vẫn ruột mà hộp mà mơn pi mơn tái cho bọc đây họ ban vẫn hay ăn miên lôi vẫn thơm mà chẳng ở chai vẫn à chai mà hộp tinh mà hộp chưa qua tay vẫn à han là mùi dùng ai cho con mong ban tiệt thế này nhưng thầm đầu tiệt là lớn hồ mà ngày mà mơn ọt trâu thôi hẻm con mà mơn hồ ọt ban hồ cô khai là cô đang trực bụng hết vô mà ở đó ọt phình cái lá à tao lọp liếp à nó chai nó khác tài gió chấm chai do ai nữa số dây bông bông đỏ này ngày nay cứ nên nhom nữ đâyสมดได้สียามุ้ยได้นิยมทลอบมาปีเชิงมุนมุนให้ไทยนี่คือนิยมบ้านจำนวนปีลูกปูเชิงเดือนในกอดบ้านอุปธรรมไอ้นิยมสำหรับติ่งก็ใจจูดบงปอนในตีนิตัวให้ยมบ้านกำมังก็ใบบ้ากระโดดเชียตักไตรตักเสียวบอลก็ซอบิเชนจ่าสังแต่ขุมหมกได้ให้น้องนุ๊กคือยมดังใบจูนบงปอนไอ้บ้านเชียงดับเนี่ยจ่าให้มันเนี่ยไอ้บ้านđập lồ hai khổ xa pí tiết đại con miền cầu túi ai đằng chiêng ban chiêng đập lồ đai bông ôn trà
បងប្អូននៅទីនេះភាគច្រើនដែលនាងខ្ញុំដឹងគាត់រមួយថ្ងៃហូបមួយថ្ងៃហើយភាគច្រើនគឺគាត់ទិញអង្គមួយថ្ងៃតាម1គីឡូទៅ2គីឡូឯងបងប្អូនយកមកញ៉ាំគាត់អត់មានលទ្ធភាពទិញម្ដង5គីឡូឬក៏10គីឡូញ៉ាំទេអញ្ចឹងខ្ញុំបានអំណោយពីលោកពូឆេងឌឿនមកក៏បានសម្រាលចាថវិកាគាត់ដែលគាត់រកបានមកខ្លះដែរចាហើយចំនួន10គីឡូនេះគឺពួកគាត់ថាច្រើនសម្រាប់ពួកគាត់ហើយនាងខ្ញុំនឹងចែកបន្តិចទៀតនេះពួកគាត់មកយកផ្ទាល់នៅទីនេះចាពេលដែលបានក៏ពួកគាត់សប្បាយចិត្តបងប្អូនដោយសារមួយថ្ងៃនេះគឺមានភ្លៀងមានព្យុះគាត់អត់សូវបានរកបានទេហើយបើគាត់រកគាត់ខំប្រឹងថ្ងៃហ្នឹងគាត់បានទៅរកដែរប៉ុន្តែម្នាក់បាន10000ជាងបើគិតជាដុល្លារវិញវា$2 5កាក់$3 $4ក្នុងម្នាក់បងប្អូនចាហើយគាត់ខំទៅរកតាំងពីព្រឹករហូតទល់ម៉ោង1ម៉ោង2បានគាត់ត្រឡប់មកវិញហើយគាត់បានចំណូលតែប៉ុណ្្នឹងឯងគឺពិបាកខ្លាំងម្នាក់10គីឡូគាត់ណាចាឥឡូវនេះជួយគ្នាម្នាក់ម្ដាយមួយជើងឆាប់ហើយហើយឥឡូវខ្ញុំអ្នកចងម្ដងមួយថងនេះខ្ញុំមិនដំបងស្មាន5គីឡូមួយថងនេះ10គីឡូត្រឹមហ្មងអញ្ចឹងយើងចងវាស្រួលbạn cháu mấy nha អូយបានបាវនេះស្រួលច្រកបងប្អូនឡើងមកកូនបេមកក៏តាប់ស្អាតដល់10គីឡូយើងមានជីងថ្លឹងវគ្គនេះយើងអត់មានខ្វះទៅបងប្អូនណាម្នាក់ឯងគឺមកគ្រប់10គីឡូម្នាក់ហើយសម្រាប់បងប្អូនកូនមានកូនទូច2នាក់គាត់បានច្រើនជាងគេបន្តិចបងប្អូនដោយសារគាត់ម្នាក់ទៀតគាត់មានកូនទូចកូនខ្ចីធ្វើរយអត់កើតអូយស្អាតទៅណោះបាវនេះស្រឡាញ់ដល់ហើយនេះយើងដាក់មកត្រឹមណាយើងខ្លាចខ្វះអ្នកក្រោយតែបើចង់ក្រោយរៀងខ្វះយកបាវផ្សេងដាក់ប្រគ្រប់ណាកុំឲ្យខ្វះអាចទិញបានដល់10គីឡូយ៉ាងទុកហ្នឹងเนาะតែពេលខ្លះចូលលុយគ្នាទិញមួយបាវយ៉ាងហើយចៃគ្នាញ៉ាំហើយចាដូចមីអូនកូនង៉ែទូចនោះគាត់អត់មានអង្គញ៉ាំខ្ញុំយកមកពីផ្ទះច្រកតាមខ្លួនខៃលោឈប់ញ៉ាំទិញដាំញ៉ាំណៃណាទុកឥឡូវគាត់សុំញ៉ាំឲ្យគាត់ញ៉ាំហើយហើយជូនអ៊ំមួយបាវមានអំបិលប៊ីចេងស្ករសទឹកត្រីទឹកស៊ីអ៊ីវអ៊ំណាអូដាក់យ៉ាងអត់អីអ៊ំហ៎ចាអរគុណអ៊ំយកទៅកុំឲ្យធ្ងន់យាយមកមួយលើករួចអត់អ៊ំចាកុំឲ្យប្របាក់នៅនេះយើងប្របាក់រកថង់រកអីទឹកត្រីមួយទៀតចាអរគុណណាអូចាគេចេះឆ្លើយហើយសុខភាពគេល្អវិញហើយអូយទឹកត្រីអ៊ីនេះប្រឡាក់ដល់ហើយនេះណាកូនយកហើយចាណែអរគុណតោះហ្នឹងហើយយកទុកញ៉ាំទៅឲ្យអីច្រើនម៉ែគេធ្លាប់ទិញតិចមកណាគេអូនមកយកឲ្យហើយមកហ្នឹងហើយអត់អីទេហ៊ានអីយើងចែកគ្នាញ៉ាំតាទឹកត្រីអ៊ីប្រឡាក់ដល់ហើយចាំជូតតិចអីបានអានេះហើយគ្រប់ហើយនៅទឹកស៊ីអ៊ីវនេះចាតោះកាត់ហើយស40000អូស40000ចាយចាតែខាននេសាទប៉ុន្មានថ្ងៃអីដល់យកមួយអូនចាចាគ្រប់អូខេគាត់ថ្ងៃហ្នឹងអត់នៅផ្ទះហ្នឹងហើយនេះអូនចាត់ធ្ងន់ដែរហើយអូនមានអស់ហើយពីអ្នកប្តីប្រពន្ធហើយមីអូននេះ
អូខេបងប្អូនបន្ទាប់ពីចែកបងប្អូនដែលគាត់រស់នៅជុំវិញនេះហើយនឹងតាអ៊ំពូមីងរួចរាល់ខ្ញុំមកដល់មីអូនផ្ទាល់ដែលគាត់មានកូនង៉ែទូចហើយមុំទឹកដោះគោកំប៉ុងណាចាអាទឹកដោះគោយើងដាក់ជាមួយនឹងនំប៉័ងសង្វិចអីហ៎ហើយគាត់អត់មានថវិកាទិញដោយសារគាត់អត់មានទូកនេសាទខ្លួនឯងទៅតាមគេដោយសារមួយរយៈនេះភ្លៀងព្យុះទៀតគឺអ្នកនេសាទក៏គាត់អត់ទៅគាត់ធ្វើរកអីអត់បានទេបងប្អូនហើយតែសុំការងារគេធ្វើក៏អត់មានដែរគេអត់មានរើសបុគ្គលិកឬកម្មករអញ្ចឹងណាហើយថ្ងៃនេះគឺខ្ញុំបានជំនួយពីដំបងដែលខ្ញុំប្រាប់បងប្អូនពីលោកពូឆេងឌឿនគាត់បានជូនអង្គសម្រាប់បងប្អូនទាំងអស់គ្នាហើយសម្រាប់អូនគាត់ជូន20គីឡូលើសគេដោយសារគាត់មានកូនទូចគាត់ធ្វើអីអត់កើតអញ្ចឹងណាហើយមានទឹកដោះគោនេះចំនួន4កំប៉ុងហើយក្នុងមួយកំប៉ុងនេះបើគិតជាដុល្លារវាជាង$10មួយកំប៉ុងណាបងប្អូនហើយមានកដាសើមមានកំប៉ុងដោះគោមានអំបិលប៊ីចេងទឹកត្រីទឹកស៊ីអ៊ីវហើយមានកៅអៅមួយចំនួនផងដែរចាហើយសម្រាប់នៅក្រោយផ្ទះខ្ញុំនេះនៅក្រោយខ្នងនេះខ្ញុំនេះគឺផ្ទះគាត់ដែលទៅតែធ្វើថ្មីតែអត់ទាន់ឲ្យ 100%ទេគឺនាងខ្ញុំនៅមើលគាត់ធ្វើសិនហើយសម្រាប់ផ្ទះនេះខ្ញុំធ្លាប់ប្រាប់បងប្អូនហើយបានជំនួយពីលោកបងប្រុសគូណាជាតិហើយនឹងបងស្រីធារីតាន់ដែលគាត់បានឧបត្ថម្ភមកជួយប្អូនប្រុសប្អូនស្រីហើយនឹងផ្ទះមួយទៀតផងដែរចាហើយឥឡូវនេះខ្ញុំបានបកគលជូនពួកគាត់ហើយនាងខ្ញុំនឹងទៅផ្ទះប្អូនស្រីម្នាក់ទៀតដែលគាត់ខ្វះខាតខ្លាំងដែរចាដល់ពូក្រៅហ្នឹងហើយក៏បានជួយដល់អង្គជាទឹកដោះគោពីសូមគាត់រស់ស៊ីមានបានចាហើយបងស្រីបងប្រុសចាអរគុណអូនចាអើយយកមកតាអត់អីអូនចាហ្នឹងហើយតាមប៉ាត់ទៅបងប្អូនមិនមែនថាយើងជួយតាមមនុស្សចាស់ដែលគាត់ធ្វើរកអត់កើតទេពួកគាត់នៅក្មេងគាត់ធ្វើរកបានប៉ុន្តែគាត់ប្រឹងណាបងប្អូនប្រឹងគ្រាន់តែថាប្រឹងអត់បានចាប្រឹងរកអត់បានដោយសារហ្នឹងហើយយើងអត់មានរបស់រកស៊ីខ្លួនឯងគាត់ខ្វះខាតខ្លាំងមែនតើហ្មងដោយសារបើយើងទៅនេសាទគឺយើងត្រូវមានទូកមានអីកូនទូកមួយអញ្ចឹងទៅតែគាត់អត់មានហើយបើយើងមានឧបករណ៍គ្រប់គ្រាន់ខ្លួនឯងទៅយើងស្រួលនេសាទខែរដូវណាយើងរកអីរដូវណាយើងរកអីយើងស្រួលចាអញ្ចឹងទៅពិបាកខ្លាំងចាហើយកៅអៅនេះកៅអៅមីអូនឥឡូវនេះខ្ញុំបានមកដល់ផ្ទះមីអូនម្នាក់ទៀតតែគាត់ផ្ទះគាត់នេះអូឥឡូវប៉ើងអស់ហ่ะអាមកថ្ងៃមុនដូចអត់ទាន់ប៉ើងកន្លែងហ្នឹងហ៎ខ្យល់ខ្លាំងប៉ើងទៅអស់ហើយយ៉ាងហ៎ប៉ុន្តែដោយសារគាត់បានផ្ទះថ្មីហើយគាត់តែបានផ្ទះថ្មីប៉ើងលេងបងប្អូនគាត់ថានៅអត់ទាន់ធ្វើហើយតិចទៀតខ្ញុំនាំបងប្អូនទាំងអស់គ្នាទៅមើលផ្ទះថ្មីរបស់គាត់ដែលបងគូណាហើយនិងបងធារីតាំងគាត់ជួយចាហើយនេះគឺកៅអៅបងគូណាគាត់ឲ្យជាមួយមីអូនចានេះសិតតែកៅអៅមីងទិញថ្មីឲ្យកូនណាមកកបាច់នេះណាហើយនេះកៅអៅរបស់មីអូនហើយនេះអង្គ20គីឡូពីអ្នកគាត់លើគេដោយសារគាត់ខ្វះខាតខ្លាំងគាត់មានកូនទូចអញ្ចឹងណាសិតតែអ្នកខ្វះខាតដូចគ្នាគ្រាន់ថាពីអ្នកគាត់ពិបាករត់តែពិបាកទៀតអញ្ចឹងគឺមានអង្គដល់20គីឡូពីលោកពូចាអំបិលស្ករសប៊ីចេងទឹកត្រីទឹកស៊ីអ៊ីវអូខេហ្នឹងហើយឥឡូវនេះចង់ទៅមើលផ្ទះថ្មីរបស់គាត់ធ្វើបាន50-70% ហើយនៅតែបិទអញ្ចាំងហើយនឹងដំបូងបន្តិចទៀតទេបងប្អូនចាពោពួកគាត់សុខភាពល្អអាយុវែងសុខសប្បាយហើយនឹងរស់ស៊ីកាន់តែមានបានហើយឆាប់មកលេងស្រុកខ្មែរមកលេងពួកហើយទាំងអស់គ្នាណាណាកូនឯងធំជាងគេយកថែមមកកញ្ចប់ដូចយើងញ៉ាំឲ្យបានច្រើននេះអញណាមកណាគេញ៉ាំទៀតញ៉ាំណាកូនណាញ៉ាំអូមិញកូនអត់ទាន់បានទេណាកូនណាកូនណាហើយណាគេទៀតមកកូនទូចណាអត់ចេះញ៉ាំហិលមិញមានឲ្យទេអត់ចេះមិនដែររបស់ខ្ញុំកុំឲ្យវារកជ្រុះឲ្យរើកូនស្ដាយហ្នឹងហើយមកមីងឲ្យថែមណាកូនណាអូខេបាយចាំយកអានេះទៀតមែនមកណាត់ចុះញ៉ាំអត់ញ៉ាំគេញ៉ាំនំទូចនេះហ៎ញ៉ាំថតប្តីមួយថ្ងៃហើយអត់ចូលមួយថ្ងៃហើយណាតែកូនទូចកុំឲ្យញ៉ាំហិលញ៉ាំហាន់ដាមីណាអូនញ៉ាំហាន់ដាមីហ៎តាមប៉ាត់ទៅនំហ្នឹងខ្ញុំទិញមកថាចែកក្មេងៗតែអត់ទាន់បានចែកទេគ្រាន់ថាមិញនេះគេមកនេះគេយកនាងភក់ឲ្យមកម្លងមកថងដល់គេទៅរនៅណាខ្ញុំថាអូយកុំឲ្យទៅកូនខ្លាចលងទឹកខ្លាចអីគេថាអត់ទេគេរតាមចិត្តនេះតាទាំងអស់ហ្នឹងឯងមកវងមិញណាគេរងលើភក់ខ្លះមិញលើកដៃនេះអត់បានរើឲ្យមកវិញអញអស់បាត់
ច្រឡំឲ្យញ៉ាំអត់បានរហូតតាអរគុណតាកូនតាចុះរត់លេងមកចូលសម្លេងហើយ ដាច់អន់តែអត់មិនដែរ ថ្ងៃនេះ អត់អីអត់អីអ៊ំអរគុណចា អរគុណដែរបានលោកមួយលោកប្អូន ចាចាអរគុណ អរគុណហើយខំជួយខាងអី ហ្នឹងហើយ អត់ ម្សិលមិញហ្នឹងទៅជួបខ្ញុំនៅនោះចាហើយទៅនិយាយត្រង់ក្រងថាអត់លុយកើតកូនណា អត់មែនហ្នឹងបង ហ្នឹងហើយទៅប្រាប់អញ្ចឹងក៏បន្ថុចញុចដែរហើយចាំគ្រប់ខែចាំមើលទៅកាត់មណ្ឌលវាអត់អស់ហ្មងទេតែចាំខ្ញុំផ្ញើមកដាក់តាមខ្លួនតិចតួចអញ្ចឹងណា ចា ហ្នឹងហើយពេលគ្រប់ខែហើយលេខទូរស័ព្ទដូចបានហើយហ៎ បានហើយបងព្រោះគាត់យក ហ្នឹងហើយចាអត់អីទេចឹងឥឡូវនៅខែ8បានកើតចា បើខ្ញុំអត់ទាន់ស្គាល់លេខបង អូហ្នឹងឥឡូវមាននេះនៅ ចា មានលុយនៅទូរស័ព្ទចំណូលទៅនៅ អ៊ំមានសម័យមានលុយអត់អ៊ំមិនកាត់លេខគាត់យក គាត់ក៏បានដែរយកกระดาษណា គាត់ទៅ យកกระดาษទៅផង អូនយកกระดาษ កូន4នាក់ហើយនៅទូចចា ធំបានយូរទៅពលឆ្នាំ ទៅ បោ ថ្ងៃមុនទៅហើយបង អត់ទាន់ដឹងថាគាត់មកពេលណាហ៎ ចា យ៉ាង ពួកអីណគេទេប្រាប់បងតែទេប្រាប់នឹងបានទៅអត់បងពួកអីខ្ញុំគ្រប់ខែដែរឡើយ ហើយ ណា គ្រប់ខែ តែជាអត់បានទៅមកតាំង ចា